បាទនេះគឺជាករណីឆេះកង់3បាទកង់3ឥណ្ឌាបាទម្ដងជាម៉ាអូដូចជាអអ៊ីបាទអអ៊ីបាចាបាទនៅម្ដុំផ្លូវហាណូយបាទនៅផ្លូវហាណូយនៅមុខសកលវិទ្យាល័យកម្ពុជាបាទមិនដឹងថាជាមូលហេតុអីទេហើយម្ចាស់នោះមិនដឹងជាយ៉ាងណាមិនដឹងថាគាត់រិចរត់ជុកខ្លួនគាត់ទៅយ៉ាងម៉េចបាទករណីឆេះកង់3បាទហើយឲ្យចុះម្ចាស់មិនទៅសោះចូលអត់ស្រួលអើយចូលទៅអត់ដល់មកទៅបានទេយ៉ាងណាទៅជួយចង់និយាយថាមិនចឹងឯងទីមិនបានឆែដល់ថ្នាក់ឆែវិញមិនបានមិនដែរមិនថាស្អាតចោលចោលឆែទេហ្នឹងឯងបើសំតជីមិនឆែដែរបាទតិចគេលួចដុតមែនទេចូលគេហៅតាប់ទុំមកចុយមកបងជាបងបបទុំគេបងករណីឆេះកង់3បាទឆេះកង់3ឥណ្ឌាតុកតុកករណីឆេះកង់3ឥណ្ឌាបាទឯងនាំនេះឆោចិត្តអត់ខ្លាចទេទូក្រាមមកវ៉ែណាទូក្រាមមកវ៉ែហើយបាទមិនដឹងថាជាករណីឆេះដោយសារអីដែរអ្នកខ្លះគាត់អាចគាត់សន្និដ្ឋានថាអាចនឹងគេលួចដុតឬក៏យ៉ាងម៉េចព្រោះអីកង់3នេះកង់3ជាប់ចោលហេតុអីបានឆេះអញ្ចឹងយើងកំពុងតែសង្ស័យម្ដងថាវាឆេះដោយសារអី